Yes, not only the coach but the other two or three guys there. ខ្ញុំមានអារម្មណ៍ថាត្រូវបានគេក្បត់ហើយខ្ញុំមានអារម្មណ៍ថាមនុស្សមួយចំនួនមិនចង់ឲ្យខ្ញុំនៅ Manchester United នោះទេបាទសូមគោរពនឹងជំរាបសួរបងប្អូនអរគ្នាខ្ញុំបាទ Theara ស្វាគមន៍មកកាន់វីដេអូថ្មីហើយថ្ងៃនេះត្រូវនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022ហើយខ្ញុំក៏មានរឿងរ៉ាវដែលកំពុងផ្ទុះខ្លាំងដើម្បីនិយាយផងដែរហើយក៏អធិស្ឋានផងដែរដោយសារតែខ្ញុំលំអៀងឪពុកកោឲ្យធ្វើវីដេអូតាមបខំអញ្ចឹងអាចមានសម្លេងខ្លះវារឿងពិបាកស្ដាប់តិចអញ្ចឹងក៏ឲ្យហេបលីខាពេលវេលាច្រើនយើងទទួលស្នើខ្ញុំសារវីដេអូដល់គ្នាYes, not only the coach, but the other two or three guys there around. Ronaldo ចេញមករីកុនថ្នាក់លើ Man U និងលោក Ten Hag មិនសំចៃមត់ខ្សែវិយុត Cristiano Ronaldo ហាក់អស់ការអត់ធ្មត់ចំពោះរឿងដែលកើតឡើងនៅ Manchester United កន្លងមកហើយនៅថ្ងៃនេះគាត់បានធ្វើកិច្ចសម្ភាសន៍ដល់គូភ័ក្របាល់មួយដែលបានធ្វើការរីកុនមិនសំចៃមត់ទៅលើថ្នាក់លើក្លឹបនិងអ្នកចាត់ការលោក Eric Ten Hag ជាដើមជាការប៉ុណ្ណា Ronaldo ត្រូវបាន Man U ទិញយកពីជូវិនទូសនៅរដូវក្តៅឆ្នាំ2021ក្នុងតម្លៃជាង20លានដុល្លារអាមេរិកគណៈកម្មការមកដល់ទឹកដី Old Trafford របស់ខ្សែវិយុត37ឆ្នាំហាក់មិនសូវសមប្រកបនោះទេជាពិសេសរដូវកាលនេះតែម្ដងគឺជារឿយៗគាត់តែងតែស្ថិតនៅក្នុងកៅអីបំរុងបំណោះថ្លែងនៅក្នុងកិច្ចសម្ភារដែលបង្ហោះឡើងនៅលើទំព័រ Twitter Piers Morgan Uncensored Ronaldo បានលើកឡើងយ៉ាងដូចនេះថាខ្ញុំមានអារម្មណ៍ថាគឺត្រូវបានក្បត់ដោយ Manchester United Manchester United បានព្យាយាមបង្ខំឲ្យខ្ញុំចាកចេញមិនត្រឹមតែអ្នកចាត់ការប៉ុណ្ណោះទេប៉ុន្តែគឺអ្នកផ្សេងទៀតដែលនៅជុំវិញក្លឹបខ្ញុំមានអារម្មណ៍ថាត្រូវបានគេក្បត់ហើយខ្ញុំមានអារម្មណ៍ថាមនុស្សមួយចំនួនមិនចង់ឲ្យខ្ញុំនៅ Manchester United នោះទេមិនត្រឹមតែឆ្នាំនេះនោះទេប៉ុន្តែគឺកាលពីរដូវកាលមុនផងដែរខ្ញុំមិនមានការគោរពទៅលើលោក Eric Ten Hag ឡើយព្រោះគាត់ក៏មិនដែរបង្ហាញការគោរពមកកាន់ខ្ញុំដែរវាជារឿងធម្មតាទេ Neymar សរសើរកំពូលខ្សែវិយុត Ronaldo ថាគេមានឆន្ទៈខ្ពស់ខ្លាំងណាស់ខ្សែវិយុត Neymar Jr បានកោតសរសើរ Cristiano Ronaldo ថាជាកីឡាករដែលមានឆន្ទៈនិងការតាំងចិត្តខ្ពស់ណាស់មុនការប្រកួតបាល់ទាត់ពិភពលោកឆ្នាំ2022ឈានចូលមកដល់នៅរដូវកាលនេះ Neymar ពិតជាបង្ហាញទម្រង់លេងបានល្អណាស់ឲ្យ Paris Saint-Germain ដែលសុបបញ្ចូលទីបាន15គ្រាប់និងបញ្ចូលបាល់12គ្រាប់ក្នុងការបង្ហាញខ្លួន19ប្រកួតចំណែក Cristiano Ronaldo វិញទោះបីជាមិនសូវបានជាប់ជម្រើសដល់មួយនៅដំបូងឲ្យ Manchester United មែនក៏រូបគេបានសុបបញ្ចូលទី3គ្រាប់និងបញ្ចូលបាល់2គ្រាប់ក្នុងការបង្ហាញខ្លួន16ប្រកួតយ៉ាងណាមិញកីឡាករទាំងពីររូបសុទ្ធតែត្រូវបានគេរំពឹងទុកថានឹងបង្ហាញមុខនៅការប្រកួតបាល់ទាត់ពិភពលោក FIFA World Cup ឆ្នាំ2022នេះ Neymar បាននិយាយពី Ronaldo ថាការតាំងចិត្តនិងឆន្ទៈដែល Cristiano មានបូករួមទាំងអត្តចរិតនិងទំនុកចិត្តគឺពិតជាអស្ចារ្យជាងអ្វីដែលអ្នកស្រមៃដល់លោក Ten Hag និយាយចំចំថាលោកចូលចិត្តឲ្យ Martial ចូលលេងជាង Ronaldo លោក Eric Ten Hag បានបង្ហាប់តម្រុយថាលោកចូលចិត្តដាក់ខ្សែវិយុត Anthony Martial ឲ្យចូលលេងក្នុងនាមជាខ្សែវិយុតកណ្ដាលជាជាង Cristiano Ronaldo និង Marcus Rashford កីឡាករសញ្ជាតិបារាំងរូបនេះបានចូលលេងវិញហើយក្នុងការប្រកួត Carabao Cup ទៅនឹង Aston Villa កាលពីថ្ងៃទី11ខែវិច្ឆិកាកន្លងទៅបន្ទាប់ពីបានសម្រាប់ព្យាបាលរបួសនៅរដូវកាលនេះទូបីរបួសញោមញីក្តីក៏ Martial រកបានសរុប4គ្រាប់ក្នុងការបង្ហាញខ្លួន6ប្រកួតលោក Ten Hag បាននិយាយពី Martial ថាប៉ុន្តែគេពិតជាលេងបានល្អហើយខ្ញុំពិតជាសប្បាយចិត្តណាស់ទោះតែមួយទេគឺគេមិនអាចចូលលេងនៅការប្រកួតខ្លះប៉ុន្តែពួកយើងក៏មានជម្រើសផ្សេងទៀតដូចជាដាក់ឲ្យ Marcus Rashford លេងតំណែងលេខ9ពួកយើងក៏មាន Cristiano Ronaldo ដែរដូច្នេះពួកយើងមានជម្រើសច្រើនវាច្បាស់ហើយបើមើលពីក្បួនលេងរបស់ខ្ញុំចូលចិត្តរបៀបដែល Anthony Martial លេងព្រោះគេមានល្បឿនលឿននិងអាចបញ្ចប់ទីព្រមទាំងព្រះបាល់បានល្អ Neymar បាននិយាយទៅកាន់ Coutinho បែបនេះក្រោយគេគ្មានឈ្មោះលេងក្នុងពាន World Cupខ្សែវិយុត Neymar បានប្រកាសលើកទឹកចិត្តកីឡាករ Philippe Coutinho ដែលមិនត្រូវបានក្រុមជម្រើសជាតិ Brazil ក៏ហៅចូលរួមការប្រកួតក្នុងព្រឹត្តិការណ៍ FIFA World Cup ជាការប៉ុណ្ណា Brazil ជាក្រុមជម្រើសជាតិដំបូងគេបង្អស់ដែលបានបង្ហាញនៅបញ្ជីឈ្មោះកីឡាករត្រៀមចូលរួមក្នុងព្រឹត្តិការណ៍ World Cup នាខែវិច្ឆិកានេះប៉ុន្តែអ្វីដែលគ្រប់គ្នាសោកស្ដាយនោះគឺមិនមានវត្តមានរបស់ Coutinho នៅក្នុងបញ្ជីឈ្មោះឡើយក្នុងនោះ Coutinho ទោះបីជារូបគេមិនជាប់ឈ្មោះមែនប៉ុន្តែគេបានលើកឡើងថាគេនឹងបន្តគាំទ្រក្រុមជម្រើសជាតិ Brazil ដដែលតាមរយៈការបង្ហោះសារនៅលើបណ្ដាញសង្គម Instagramហើយភ្លាមនោះ Neymar ក៏បានចូលទៅនិយាយថាខ្ញុំស្រឡាញ់អ្នក Evra ផ្ដាំទៅកីឡាកររូបនេះថាបើចង់បានអនាគតភ្លឺស្វាងគួរតែឆាប់ចាក់ចេញពីមែនយូទៅវារបស់លោក Patrick Evra បានណែនាំទៅកាន់ខ្សែបម្រើដោយ Van der Beek ថាគួរតែឆាប់ចាក់ចេញពី Manchester United ទៅរកក្លឹបណាដែលស័ក្តិសមនឹងគាត់វិញទៅបើមិនចង់មានស្ថានភាពដូចបច្ចុប្បន្នជាការប៉ុណ្ណា Van der Beek ត្រូវបាន Man U ទិញយកពីអាហ្សាក់នៅក្នុងរដូវក្តៅឆ្នាំ2020ក្នុងតម្លៃ40លានផោនឬប្រមាណជា45លានដុល្លារអាមេរិកប៉ុន្តែការបដិសេធរបស់រុកគេហាក់មិនសូវសមប្រកបនោះទេដែលជារឿយៗខ្សែបម្រើសញ្ជាតិហូឡង់តែតែស្ថិតនៅកៅអីបំរុងប៉ុណ្ណោះក្រោយឃើញស្ថានភាពដ៏អាក្រក់របស់ Van der Beek ដែលធ្លាប់ជាខ្សែបម្រើលេខធ្លោម្នាក់បែបនេះលោក Evra បានចេញមុខណែនាំទៅកាន់រុកគេប្រាប់ Betfair យ៉ាងដូចនេះថានៅពេលពួកគេតែងយក Donny Van de Beek ខ្ញុំជាមនុស្សដំបូងដែលបានសួរតើហេតុអ្វីបានជាពួកយើងតែងយកខ្សែបម្រើផ្សេងទៀតនៅពេលដែលយើងមិនត្រូវការកីឡាករនៅតំបន់នេះសោះ
គ្រប់គ្នាបានផ្ដោតមកលើខ្ញុំដោយនិយាយចោលប្រកាន់ថាខ្ញុំស្អប់ Vanderbeek លោក Evra បានបន្តទៀតថាខ្ញុំចង់ផ្ដល់ដំបូន្មានតែឲ្យគាត់ថាគាត់ត្រូវតែស្វែងរកក្លឹបផ្សេងដែលធ្វើឲ្យគាត់មានអារម្មណ៍ថាទីនោះពោពេញដោយក្តីស្រឡាញ់វាជាបញ្ហានៅអង់គ្លេសមិនត្រូវនៅ Manchester ប៉ុណ្ណោះទេនោះគឺមនុស្សគ្រប់គ្នាមិនបានផ្ដល់តម្លៃឲ្យគាត់ទេគាត់ជាកីឡាករដ៏ល្អម្នាក់ Raphinha បានបង្ហាញឆន្ទៈខ្ពស់ថាដាច់ខាតគេនឹងមិនទៅលេងនៅ Real Madrid ទេ Raphinha ខ្សែប្រយុទ្ធរបស់ក្រុមដែលមានបុណ្យ FC Barcelona បាននិយាយថាដាច់ខាតគេនឹងមិនទៅចូលរួមជាមួយក្រុមអាត្រីសូរីលម៉ាឌ្រីដឡើយជាការប៉ុណ្ណឹងនៅរដូវកាល 2022-23 នេះ Raphinha ត្រូវបានបាសេឡូណាទិញយកពីលីដ United ក្នុងតម្លៃ55លានផោនឬប្រមាណជា63លានដុល្លារអាមេរិកក្តាបច្ចុប្បន្នរូគេក៏កំពុងបង្ហាញសមត្ថភាពល្អគួរសមផងដែរត្បិតមិនបានជួយឲ្យបាសាឆ្លងផុតវគ្គចែកពូល Champions League ក៏ដោយថ្មីៗនេះខ្សែប្រយុទ្ធរបស់ក្រុមជម្រើសជាតិ Brazil ត្រូវបានគេសួរនាំថាប្រសិនបើថ្ងៃអនាគត Real Madrid តាក់ទងចង់បានគាត់ទៅរួមក្រុមតើគាត់នឹងយល់ព្រមឬអត់ក្នុងនោះ Raphinha បានឆ្លើយទៅវិញថាប៉ុន្តែខ្ញុំនឹងនិយាយថាទេចំពោះ Real Madrid Klopp ថាការខកខានទាំងយកតារាឆ្នាំ Spurs រូបនេះជាកំហុសមួយដែលលោកសោកស្ដាយបំផុតលោកជើកាន់ Klopp បានសារភាពថាការបរាជ័យក្នុងការតែយកខ្សែវិយុទ្ធ Heung-Min Son គឺជាកំហុសដ៏ធំបំផុតក្នុងអាជីពជាគ្រូបង្វឹកបាល់ទាត់របស់គាត់ Son ដែលជាកីឡាករសញ្ជាតិកូរ៉េខាងត្បូងបានក្លាយជាកីឡាករស្នូលដ៏សំខាន់របស់ក្រុម Tottenham Hotspur ដោយការពិតដោយការមុនរុកេទូបានស្បែកជើងមាសនៅ Premier League ក្នុងនាមជាអ្នកសុបញ្ចូលទីច្រើនជាងគេស្មើនឹង Mohamed Salah យ៉ាងណាមិញ Klopp ដែលជាគ្រូបង្វឹករបស់ Liverpool ធ្លាប់ប៉ុនប៉ងចង់បានខ្សែវិយុទ្ធនេះពេលលោកនៅដឹកនាំ Borussia Dortmund ប៉ុន្តែ Son បានសម្រេចចិត្តផ្លាស់ទៅ Bayer Leverkusen ជំនួសវិញដោយឃើញពីភាពពូកែរបស់សុនលោកក្លបបានសារភាពថាកំហុសដ៏ធំបំផុតមួយក្នុងជីវិតរបស់ខ្ញុំគឺខ្ញុំមិនបានចុះកងត្រាយកគេជាកីឡាករដ៏ឆ្នើមជាកីឡាករលំដាប់ថ្នាក់ពិភពលោកនិងជាខ្សែប្រយុទ្ធដ៏ឆ្នើមមួយរុកក្នុងពិភពលោកបាទអ្នកគួរតែមានមោទនភាពវណ្ណៈចេញមុខសរសើរខ្សែការពារមែនយុរុកនេះពេញពេញមាត់ក្រោយឃើញគេលេងល្អខ្លាំងខ្សែការពាររបស់ហងក្រហម Liverpool កីឡាករ Virgil van Dijk បានប្រាប់ទៅកាន់អ្នកគាំទ្រវិស័យបាល់ទាត់ថារូគេពេញចិត្តកីឡាករខ្សែការពារ Lisandro Martinez របស់ Manchester United រូបនេះខ្លាំងណាស់ហើយមិនឲ្យ fan វាតម្លៃ Martinez លើកាយសម្បទានិងកម្ពស់នោះទេជាការពិតណាស់កីឡាករសញ្ជាតិអាសង់ទីរូបនេះទើបតែផ្លាស់មកកាន់វិស័យក្រហមនៅក្នុងរដូវកាលនេះហើយគេក៏សម្គាល់ថារូគេពិតជាធ្វើបានល្អមែនទែននៅតំបន់ការពាររបស់ក្រុមជាពិសេសនៅពេលគេចាប់ដៃគូជាមួយ Varane ប៉ុន្តែរូគេតែងតែមានការរិះគន់ទាក់ទងទៅនឹងកម្ពស់របស់គេដោយសារតែ Martinez លេងនៅតំបន់ការពារកណ្ដាលហើយមានកម្ពស់ត្រឹមតែ 1.75 ទាក់ទងទៅនឹងរឿងនេះ Van Dijk បានចេញមុខនិយាយពី Martinez យ៉ាងដូចនេះថាអ្នកមិនគួរនិយាយពីកម្ពស់នោះទេខ្ញុំគិតថាគាត់ធ្វើបានល្អពេលលេងជាមួយយើងគាត់គឺជាកីឡាករល្អដែល Manchester United បានចុះកងត្រាយកគាត់គ្រប់គ្រងបាល់បានល្អខ្ញុំឃើញតែចំណុចវិជ្ជមានរបស់គាត់បាទហើយវីដេអូយើងមួយនេះគឺមានតែប៉ុណ្្នឹងទេក៏សូមអរគុណបងប្អូនទាំងគ្នាដែលបានចំណាយពេលតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយខ្ញុំបាទធីរ៉ាដេក៏សូមអធិស្ឋានផងដែរបើសិនជាវីដេអូនេះមានកំហុសខុសឆ្គងត្រង់កន្លែងណាមួយសូមអធិស្ឋានដល់ច្បាស់ផងហើយសូមកុំភ្លេចជួយចុច Like ចុច Subscribe បើករកដឹងដើម្បីទទួលបាននៅរឿងរ៉ាវក្លាប់នេះថ្មីថ្មីជាបន្តទៀតពី Channel របស់ខ្ញុំបាទហើយខ្ញុំបាទធីរ៉ាដេសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ Bye bye